ចាបងប្អូននៅទំនេរមួយថ្ងៃនៅឃើញថាផ្ទះមានបន្លែនោងមកបេះបន្លែនោងរៀបចំស្លលីលពៅមួយត្រីអាំងត្រីប្រាអញ្ចឹងណាបងប្អូនហើយយើងមានបន្លែធម្មជាតិនៅផ្ទះយើងចេះកែច្នៃធ្វើណាបើយើងទិញគេអស់លុយហើយវាអត់សូវធម្មជាតិទៀតអញ្ចឹងយើងចេះតែធ្វើទៅណាបងប្អូនឆ្ងាញ់មិនឆ្ងាញ់សំខាន់សុខភាពយើងតែយើងអត់ឈឺអត់មានជំងឺយើងមានកម្លាំងធ្វើការងារអ្វីផ្សេងទៀតប្រការណាយើងជាជំងឺក្នុងខ្លួនយើងធ្វើការឲ្យពេទ្យការរលុយរអីអត់បានណាបងប្អូនអញ្ចឹងយើងធ្វើអ្វីក៏ដោយយើងគិតដល់សុខភាពជាចម្បងណាបងប្អូនឥឡូវទៅមកចិត្តលពៅចិត្តអនោមណាបងប្អូនទំនេរមួយថ្ងៃស្រូពេញឆ្នាំងឆ្ងាញ់គេហូបណាបងប្អូនស្រូមួយត្រីប្រាអាំងដល់ឆ្ងាញ់ខ្ញុំឥឡូវខ្ញុំរៀនហូបបន្លែដែរមុនខ្ញុំអត់សូវហូបបន្លែដោយសារមួយរយៈមុនខ្ញុំហូបសាច់គោសាច់មាន់អីកើតចឹងណាហូបតែហ្នឹងអញ្ចឹងយូរទៅឈឺចឹងឥឡូវហូបបន្លែធម្មជាតិម្ដងហូបជាមួយត្រីចឹងល្អប្រយ៉ាងដែរបងប្អូនយើងធ្លាប់ហូបបន្លែច្រើនយូរឃើញបន្លែយើងចង់ហូបតែម្ដងមុនវិញអត់ទេណាបន្លែយើងអីបើនោងតឡាចអីវិញខ្ញុំអត់សូវចូលចិត្តទេបងប្អូនឥឡូវចូលចិត្តអញ្ចឹងអ្វីដល់យើងចេះកែប្រែខ្លួនយើងណាបងប្អូនត្រូវតែចិត្តបន្លែឲ្យមកបេះត្រីប្រាបេះធំទីប្រការណាវាដាក់ដាំទឹកទៅដាក់ត្រីប្រាវាអាចឲ្យលួយមើលឃើញត្រីហើយចឹងឲ្យធំថាបានឃើញត្រីចឹងណាបងប្អូនត្រីមួយកណាត់បែបតាមស្រាប់វា1គីឡូជាងបងប្អូនទៅពេលអាំងទៅស្វិតនៅធ្វើកន្លះគីឡូជាងអីហ្នឹងត្រីប្រាអាំង2ថ្ងៃនៅទៅឲ្យស្វិតអស់លីងបងប្អូនតែស្លមួយត្រីអាំងឆ្ងាញ់ណាបងប្អូនចូលចិត្តដូចខ្ញុំចូលចិត្តណាបងប្អូននេះហើយអមនេះក៏ស្វិតអស់ដែរដល់ទូទឹកកកเราថាដាំទឹកជ្រុំប្រហុកណាបងប្អូនស្លសាមញ្ញធម្មតាចង់ថាយើងហូបតែឆ្ងាញ់ពេកក៏មិនកើតណាបងប្អូនហូបបន្លែយើងខ្លះណាបងប្អូនចូលចិត្តទេនេះក៏ចូលចិត្តជួយមើលវីដេអូខ្ញុំផងកុំអានធុញខ្ញុំមានម្ហូបឆ្ងាញ់ឲ្យបងប្អូនមើលវីដេអូខ្ញុំមានម្ហូបសាមញ្ញនៅតាមជនបទស្រុកស្រែអត់តែបានថតផងវីដេអូណាបងប្អូនអ្នកធ្វើ content creator បានយល់អារម្មណ៍មួយហ្នឹងបងប្អូនបើយើងធ្វើវីដេអូអត់មានអ្នកមើលយើងក៏អត់សូវថាសប្បាយចិត្តទេមានអ្នកមើលច្រើនគឺយើងសប្បាយចិត្តណាបងប្អូនជួយមើលផងណាបងប្អូនមើលពេញចិត្តវីដេអូខ្ញុំជួយ like ជួយ comment ជួយ share ជួយ follow ម្នាក់មួយផងណាមានតែប៉ុណ្ណឹងណាបងប្អូនម្លងខ្ញុំនៅមើលម្ដងបងប្អូនឆ្លោតឆ្អានណានិយាយច្រើនណាបងប្អូនកុំធុញណាជួយមើលផងនេះមើលម្ដងបងប្អូនឆ្អានហើយបងប្អូនអើយជូនពរបងប្អូនហេងសំណាងល្អទាំងអស់